មកយើងបុកលហុងគ្រឿងសមុទ្រជាមួយនំបញ្ចុកទេអឹបញ្ជាប់ចឹងមកមកមកដូចធំខានយូរអូយអូយวันនេះណែនបឹបហ្មងណាមកទៅឡើងវ៉ាវវ៉ាវ៉ាវ៉ាវអាអូយឡើងសាច់ដុំអស់ហើយធុញណាស់ឡើងសាច់ដុំមនុស្សស្រីអស់ហើយមកអ្នកណាខ្លះដែលអត់ទាន់បានញ៉ាំបាយញ៉ាំបុកល្ហុងថ្ងៃនេះបុកល្ហុងខ្ញុំមានមឹកមឹកសិតតពងបាទនិយាយប្រាប់ទេនំបញ្ចុកពណ៌មើលទៅដូចអត់សូវតំណងសោះដោយសារមកវាអត់សូវហល់ក្រហមហ៎ មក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 អ្នកនរគ្នាមកបុកល្ហុងនំបញ្ចុកមួយខ្ញុំសំខាន់មានគ្រឿងសមុទ្រទៀតមានមឹកហើយនិងបកាអូយរកសៃនំបញ្ចុកមិនឃើញទេហងអើយសិតតែនំបញ្ចុកនេះអានេះបុកនំបញ្ចុកឬក៏បុកស្អីហ្នឹងហ៎រកតែសៃល្ហុងមិនឃើញទូរែកទឹកមាត់ខ្ញុំទៅបងឯងយូគិតថាខ្ញុំហ្នឹងស្អីគេហ្នឹងស្ដាប់តាមបញ្ជាយើងមែនអឺ អឺសុំសណ្ដែកអឺប៉ិនអឹសឆៃថាវអឺជប៉ុនតិចមើលអត់ទេដូចសណ្ដែកបណ្ដោះហ่ะគេហៅឆៃថាវរៀងហៃសូទៀតបាទអឺអឺង៉ាមានដាច់ដាមមកហូបថ្ងៃមែនចេះឆាត់អូយមានសัตว์អស់នេះដាច់ដាបទៅហើយមឹកមួយសិតតពង ញាក់សាច់អឺឯណាលហុងអានេះបុកស្អីនឹងរលហុងមិនឃើញសាច់ច្រើនពេកនំបញ្ចុកច្រើនពេករលហុងអត់ឃើញណាអឺគៀមិនណាហូបតែរបស់ឆ្អិនអឺស្គាល់ដែរនងឆៃថាវអីគេ រកស្អាតចឹងហើយអូយឆៃថៅគេដាក់មកហាងហ្មងណា បាត់គេទៅបីតាមទៀត កូនតូចញ៉ាំមិនបានបងអើយកូនតូចញ៉ាំមិនបានបងអើយធ្វើមិនទៅអនហេហាងដូចជាឆៃថៅមែនតើនេះឡើងហាងហ្មងមិនក៏ហូបបានអូយមកពងឡើងហៀអឺអឺពងវាឡើងហៀសុំសាឡាត់ស្រួយតិចមើលសាឡាត់ស្រួយអឺចាហាងសាច់បាគាគូឡំផ្អែម នឹកដូចចិត្តបងណាតើលក់នៅខេត្តម្ចាស់មកបង អឺបានបានលក់បុកល្ហុងមកបណ្ដា លក់ជើងមកមក ខ្ញុំលក់ជើងមន់យ៉ាងអីតាមានបានលក់បុកល្ហុងណាបងនេះមើលពងវា អញបាក់ហើយណែទៅយ៉ាអឺពងឡងណែនណែនពោះឃើញហើយគ្នាណអូនឃ្លានខ្លាំងតែអឺមអឺមពងមឹកនោះដាក់ទៅគឺថាជាតិត្មងពងមឹកអូនេះឡាអឺមអាមឹកមួយទៀតដែរសពងអឺមអឺមអឺគឺស្រស់ស្រស់ស្រស់ខ្លាំងហើយឆ្ងាញ់ខ្លាំងឡើងខ្ញុំចាញ់ baby ធ្វើម៉េចទៅបងហើយថាអ្នកចាញ់ baby គាត់មើលហើយគាត់មិនទៅមើលហើយគាត់ឃ្លានគាត់ស្រក់ទឹកមាត់មែន ចង់ទៅសបដល់ផ្ទះបងហ៊ូហ្មង មកមកមកហូបមកញ៉ាំតែម្នាក់ឯងគ្មានអ្នកញ៉ាំជាមួយផងហ្នឹងមកមកបានពីរនាក់ចាំមើលបាបហើយមិនឲ្យគេហូបដែរអឺមគេស្រែកហើយក្តែងក្តែងនេះនេះហាហូបអត់មិនមកហូបខ្លួនឯងបន្ទោសខ្ញុំមិនហឹមហឹមហឹមគេនឹងហូបអួតអួតไหนណាហូបធម្មតានេះ បើពូកូនចង់ញ៉ាំដែរចាំមើលម៉ែធ្វើឲ្យធ្វើទៅដំណងអត់ដឹងបងមានទឹកតៅហ៊ូលក់អត់បងមានបងមានមកដល់12000បង ទឹកតៅហ៊ូទឹកត្រីបុកក្រហមខៀវមានទាំងអស់បង ជើងមន់ក៏មានដែរសម្រាប់ថ្ងៃស្អែកណាជំរាបសួរបងអូនចាជំរាបសួរបងវគ្គស៊ីលែងអស់ព្រោះអី ទៅ ស្អីគេ បងគាត់និយាយថាទូរេទឹកមាន់មួយ អូយធ្ងន់សម្បើបានទឹកមាត់ហ្នឹងហ៎ទឹកមាត់មកដៃហ្នឹងហ៎ព្រោះអីបុកនេះថាស៊ីពីអ្នកប្តីពេលប្តីឡើងនៅលើអត់ព្រមចុះមកក្រោមយាងចុះមកក្រោមអត់រួចបងប្តីខ្ញុំអត់ពេលយាងចុះអត់រួចមាននេះស៊ីម្នាក់ឯងតែឥឡូវនេះស៊ីអត់អស់ក្មេងៗជួយស៊ីហឹម ជើងមាន់មកប្រអប់ណាបង 12,000អូនជើងទាក៏12,000ដែរថ្ងៃនេះជើងមាត់អស់តាំងព្រឹកអឺអឺអឺបងអូនចង់បានជើងមាន់កំងបានណាស្អែកមាន ព្រោះអីត្រាំហើយហើយស្អែកលក់បានធម្មតាហើយបងបងឃ្លានខ្លាំងណាស់នៅម្ដុំអឺច្បារអំពៅអីទៅទិញនៅសវណ្ណម៉ាតទៅព្រោះសវណ្ណម៉ាតមានណា ទុកឲ្យផងម៉ែអឺចាសេរីចុះបំណង ចង់និយាយថាអញ្ចឹងហេតុអីក៏ស៊ីឆាប់ឆ្អែតម្លេះអើអត់យល់សេរ៉ាក្លុកព្រីងឲ្យចេចេបន្តិចមើល គុំក្លុកបាយនំអូយនំ យកផ្លែគុយបន្តិចមើលគុយណាអាគុយគឺក្លុកហើយហ៎អាអត់ក្លុកក៏បានដែរឃ្លាមិនសមមិនតបអានស៊ីហ៎ បានប្រហែលថ្ងៃបង បងទៅទៅហួរបើសិនជាបងដាក់ក្នុងទូទឹកកកបងញ៉ាំបានយូរបានរាប់ខែបង no problem, it's okay. ប៉ុន្តែបើសិនជាបងដាក់ក្រៅធម្មតាបងរបស់នៅក្រៅទឹកត្រីអីក៏ដោយបងវាចេះឡើងពណ៌អញ្ចឹងណា Is is គុយអឺចុងដៃអូយក្លៀនណាស់កុំពងពោពោះអពោះធំបងអូយបងឲ្យបងខ្ញុំនិយាយមែនណាខ្ញុំគ្មានចេតនាថានឹងញ៉ែមបងឯងពោះធំពោះអីហ្នឹងទេអត់ទេតែធ្វើមិនបាច់បងបើខ្ញុំត្រូវញ៉ាំអញ្ចឹងហ៎យកសលៃអែលសាហើយនឹង UV មកព្រោះអីពីមុខហ្នឹងកំពុងតែផ្ទុះខ្លាំង8 10ព្រាតម្លាក់លេខវឺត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 ខ្ញុំនិយាយមែនសលៃជូតមុខអែលសាមកអ120សន្លឹកអ្នកទាំងអស់គ្នាតម្លៃ25បញ្ចូលសល់តែ18ហើយព្រីសេវាដឹកឲ្យថែមជូនជាមួយនឹងសាន់ខែបងប្អូនទាំងអស់គ្នាទៀតឥឡូវខ្ញុំសូមញ៉ាំគុយមួយសិនព្រោះអីឃ្លានតាំងពីម្សិលមិញទិញមកម្សិលមិញអត់តបានស៊ីទេប្តីមិធារីស៊ីអស់អត់តបានស៊ីទេថ្ងៃនេះខ្ញុំទៅសងសឹកខ្ញុំទៅទិញយកមកទៀតតន់វាអត់នៅអញ្ចឹងខ្ញុំស៊ីឲ្យហើយព្រោះវាតើអីតើវាមកខ្ញុំស៊ីលែងកើតទៀតហើយនេះអូយ Oh my god មើលសិនបីលោកមានតកៅអេជួយមើលអញព្រោះពេលខ្លះគេថាវាមានតកៅហ៎មើលមើលឃើញតកៅអត់ជួយមើលទាំងអស់គ្នាមើលឃើញតកៅដែរអត់ឃើញតកៅទេមែនទេដាក់ចូលមាត់មានតកៅអត់ហងអេមានតកៅអត់ហ្នឹងអឺកឹងហាក់ I love so much ព្រោះវាទុំនឹងវាផ្អែមមិនជ្លក់អំបិលជ្លក់អីទាំងអស់អឺទិញ1គីឡូ3 4ម៉ឺនមិនត្រូវគ្រាប់អើយហ៊ានណាស់ទិញព្រីងម្ដង2 3គីឡូអស់4 10ម៉ឺនអាអឺ អញធ្វើនំញ៉ាំមែន ពីមុខនេះពងប្រម៉ូសិនទិញថែមទិញថែមណាពីមុខហ្នឹងអាពីមុខហ្នឹងដាក់ថែមទិញសលៃមួយថែមសាន់ខែមួយទិញសលៃមួយថែមសាន់ខែមួយអូយស៊ីមួយទៀតសិនហើយអញរើសស្អីហ្នឹងបើអញរើសមកហើយហ្នឹងនេះចូលចិត្តណាសបកវាទុំទុំចឹងស្រាប់នេះវាផ្អែម ផ្អែម មានដង្កូវដែរអត់មានទេអឺពវៀនបតាំងអញហើយបងញ៉ាំទាំងក្របចាអូនបងញ៉ាំទាំងក្របព្រោះអីបងចង់ឲ្យវាដុះនៅក្នុងពោះបងសេរ៉ាក្លុកនៅ ក្លុកហើយបង ក្លុកឲ្យរៀងបែកបែកតិចមកអូយយ៉ាប់ហ្មងសេរ៉ាបងថ្ងៃណាមកលក់នៅកម្ពុជាទៀតអូយអត់ទៅទេអូនមកអញទៀតទៅលក់អត់កើត skin នេះនៅ promotion ដូចគ្នាយក skin នេះមក អត់ឃើញអាគឺទឹកផង តិចនោះនេះតើអើយងាប់ហើយងាប់ហើយ skin នេះផ្លាស់អីណាណា អានោះទាំងអស់ឡើយចាច់ អត់កើតមែនរោសាសាសា skin នេះផ្លាស់ណាណា skin នេះផ្លាស់ដាច់ស្តុកអាអាណាគេរៀបនេះអត់មាន skin នេះផ្លាស់ដាច់ស្តុកហើយមិនតែនៅសល់បាងកំប៉ុងដែរទុកថតនេះ skin នេះផ្លាស់នៅ promotion ដូចគ្នាបងបងណា skin នេះនៅ promotion ដូចគ្នាពីរបុកនេះ25ដុល្លារព្រីជាមួយនឹងសេវាកម្មដឹក25ខែក្រុងនៅភ្នំពេញកាព្រីនៅណាកាព្រីឋានប្រចាំកាព្រីដែរឲ្យតែនៅដល់មួយឈុតនេះត្រឹមតែ25ឯណាបងប្អូនអរគ្នា ធានាថាស្រក់គីឡូខ្ញុំនិយាយហើយនិយាយទៀតព្រោះឲ្យមានបងប្អូនដែលគាត់ស្រក់គីឡូហ្នឹងគឺច្រើនច្រើនច្រើនខ្លាំងមែនទែនហ្មងបងប្អូនដល់គ្នាដែលគាត់ញ៉ាំជាមួយនឹង skin នេះចង់ទិញទឹកត្រី2ដបបង chat ចូល page ក៏បានលេខទូរស័ព្ទទីតាំងឥឡូវក៏បានដែរបងមើលសុំទូរស័ព្ទមួយមើលមើល comment មួយនេះយកអានេះចេញខ្ញុំសុំ promotion ជាមួយនឹង skin នេះនេះតែម្ដងណាបងប្អូនដល់គ្នា skin នេះរបស់ខ្ញុំឥឡូវហ្នឹងគឺដាច់ stock ហើយជាមួយនឹង skin នេះផ្លាអត់អត់ទេ skin នេះផ្លាដាច់ stock តែ skin នេះនៅប៉ុន្តែបងប្អូនដល់គ្នាដែលគាត់ចង់បានជាមួយនឹង skin នេះ skin នេះផ្លាគឺអាចធ្វើការកក់បានឬក៏បងប្អូនដល់គ្នាយកជាមួយនឹង skin នេះពីរទីបថែមជាមួយនឹងសលៃអាសាយកសលៃអាសាមកមកមុខទៀតតិចមើលពីរនេះ35ពីរនេះ35ដុល្លារបងប្អូនដល់គ្នាថែមជាមួយនឹងសលៃអាសាសេរីចាស់អានេះគ្រាន់ផ្លាស់ប្ដូររូបរាងថ្មីឯងរូបមន្តអត់ដែរណាបងប្អូនដល់គ្នាមកខ្ញុំអឺមើលមួយសិនមើល comment មួយសិនព្រោះឯងមើល comment អឺនៅនោះហ៎យាងចុះមកហ៎ចុះមករួចហ៎ប្តីខ្ញុំនេះបងប្អូនហាស្លីស្រីចាស់ហា ចាស់ អឺស្រីចាស់បងប្អូនដល់គ្នាដែលគាត់យក skin នេះនេះយកទៅញ៉ាំបដាបដាគឺពីរទីបនេះគឺយើងលក់បើតម្លៃពេញ50ដុល្លារយើងបញ្ចុះសល់35 35នៅអត់ទាន់អស់ទេណាបងបង35ដុល្លារយើងថែមជាមួយនឹងសលៃជូនមុខអែសាសេរីចាស់ជូនមួយកំប៉ុងដោយឥតគិតថ្លៃតែម្ដងណាបងណាមួយកំប៉ុងដោយឥតគិតថ្លៃមួយកំប៉ុងមានរហូតដល់ទៅ60សន្លឹកណាបងបងទាំងអស់គ្នាជាមួយនឹងសេវាកម្មដឹកគឺ free ជូនទៀតហើយបើបងប្អូនទាំងអស់គ្នាចង់បានជាមួយនឹងសេរីថ្មីមកកំប៉ុងនេះ25បញ្ចុះសល់18ដុល្លារបងទិញមួយថែមជាមួយនឹង UV ការពារកម្ដៅថ្ងៃឬក៏ Sun Care នេះមួយទីបមួយទីបនេះតម្លៃបំអប៉ាប៉ានេះលក់រាយមហាភ្លេចបាត់ហើយនេះព្រោះអីលក់តែជាសេតសេតដល់ភ្លេចលក់រាយបាត់ហើយ នឹងថា 16 15ឯនេះអញវែកបាត់ដឹងតែចំណេញបើនិយាយទៅគឺដឹងតែចំណេញបងបងយកទៅដឹងតែចំណេញហើយយកមួយណាក៏ចំណេញយកមួយណាក៏ចំណេញដែរអានេះខ្ញុំនៅសល់ដូចជាប្រហែលសេដោយសារសល់20 30ទីបដែរនេះអានេះប៉ុន្តែដោយសារតែភ្ញៀវខ្ញុំកំងអស់ហ្នឹងទៅគឺខ្ញុំអត់មានលក់ទេយកពីមកទីតាំងលូ5កំពង់សោមហាអូទៅនៅលូអូអូ5កំពង់សោមបងម៉ាក់អឺលីចេតបងជួយ chat ចូល page បន្តិចបានទេបង ចង់ទិញសំឡីអែសាបងហ្នឹងហើយអូនចង់ទិញតម្លាក់លេខទូរស័ព្ទទីតាំងអូនទាន់ promotion នេះត្រឹមតែ8 10ដុល្លារបងឯងយកសេរីថ្មីនេះសេរីថ្មីនេះតម្លៃពេញ25បញ្ចុះសល់18ដុល្លារអូនអើយគឺថែមជូនជាមួយនឹង Sun Care អូនណាចាំមើល Sun Care បងចង់ប្រាប់ឲ្យឯងជាមួយនឹង Sun Care នេះមួយ Sun Care របស់យើងគឺជួយការពារបញ្ហាពន្លឺថ្ងៃបានល្អខ្លាំងណាស់ពេលដែលអូនយកសលៃយកទៅជូតឬក៏ប្រើប្រាស់ផលិតផលអីហើយអូនកុំភ្លេចជាមួយនឹង Sun Care សោះព្រោះអីអូនដឹងស្រាប់ហើយមេឃស្រុកយើងគឺក្តៅបាហាសែនក្តៅណានេះទីរបស់វាគឺបែបនេះសំខាន់វាមាន SPF 50បូក3អកណ្ដួយម៉ែវានេះអឺឆេងស្រីពៅក្ដួយម៉ែថ្ងៃហ្នឹងប៊ីចាទេអាម្ដងស្អីនោះមីឈួតមីបែកអូស្អីថ្ងៃនោះមីឈួតនេះជាមួយនឹង scan care របស់យើងណាបងប្អូនទាំងអស់គ្នាចាំមើលខ្ញុំនឹងលាបឲ្យមើលអាយ៉ានេះ sun care របស់យើងគឺជាប្រភេទអញ្ចេះហ៎បងប្អូនទាំងអស់គ្នាលាបទៅគឺចូលមុខអស់អស់បងកុំឃើញលាបមកឃើញច្រើនសស្គូអញ្ចឹងណាដោយសារតែវាមានជាតិសេរ៉ូមនៅក្នុងហ្នឹងណាពេលដែលយើងលាបទៅមកសន្ទុះគឺវាចូលទៅស្បែកមុខយើងអស់អាលីងតែម្ដងអានេះខ្ញុំលាបឲ្យបងប្អូនទាំងអស់គ្នាមើលច្រើនហើយសំខាន់វាជួយធ្វើឲ្យស្បែកមុខយើងភ្លឺថ្លាទៀតឥឡូវចាំមើលបន្តិចទៀតគឺវាចូលអស់ឥឡូវខ្ញុំអត់បាច់លាបអីទៀតខ្ញុំលាបតែប៉ុណ្្នឹងឲ្យមើលបន្តិចទៀតគឺវាចូលអស់តែចូលសក់មុខរបស់យើងបានស្អាតតែម្ដងការពារពន្លឺថ្ងៃបាន the best លេខ1តែម្ដងណាបើយកជាមួយនឹងសលៃជូតមកអាសាតម្លៃ25បញ្ចុះសល់18សំខាន់ថែមជូនជាមួយនឹងសលអឺ UV ការពារកម្ដៅថ្ងៃនេះ Sun Care នេះមួយទីបនេះដល់ឥតគិតថ្លៃឲ្យព្រីជាមួយនឹងសេវាកម្មដឹកទៀតបងបងទាំងអស់គ្នាអញ្ចឹងបងប្អូនចង់បានតម្លាក់លេខទូរស័ព្ទទីតាំង chat ចូល page បងស្រីដែលគាត់នៅអូ5កំពង់សោមបងឯងជួយ chat ចូល page ឬក៏បងឯងតម្លាក់លេខទូរស័ព្ទទីតាំងនៅក្នុង chat line នេះក៏បានដែរណាបងស្រីអេមណាបងចាអូនបងឃើញអត់នេះចាប់ដើមចូលទៅចូលទៅឃើញអត់មិញឃើញសជាងហ្នឹងត្រូវអត់មិញឃើញសជាងហ្នឹងគឺសារនេះរបស់យើងគឺវាជ្រាបចូលទៅខាងក្នុងបានលឿនហើយវាការពារបានល្អបើនិយាយឲ្យចំទៅណា គឺវាការពារបានល្អវាការពារពីស្រទាប់ខាងក្រៅហើយការពារទៅដល់ស្រទាប់ខាងក្នុងទៀតហើយមើលថែស្បែកមុខយើងបានល្អទៀតការពាររាល់ពន្លឺថ្ងៃហ្នឹងកុំភ័យកុំព្រួយការពារសូម្បីតានេះអំពូលភ្លើងសូម្បីតា UV អាចភ្លើងទូរស័ព្ទទូអីដែលវាចែកចាំងមកលើមុខយើងហ្នឹងណាក៏វាជួយការពារបានល្អដែរ UV ការពារកម្ដៅថ្ងៃគឺល្អបំផុតណាបងប្អូនទាំងគ្នាគឺគួរតែប្រើ មិនថាបងប្អូនទាំងអស់គ្នាប្រើអីគឺខ្ញុំណែនាំឲ្យប្រើតែម្ដងហើយជាពិសេសបងមើលទៅ យើង sun care របស់យើងបងឃើញអាពេលយើងលាបទៅគឺចូលផ្ទៃមុខយើងអស់អស់តែម្ដងណាបងណាខ្ញុំមិនណាគឺខ្ញុំដាក់ច្រើននេះដើម្បីខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាដឹងថា sun care របស់យើងមិនមែនជាប្រភេទម្សៅ BB អីទេគឺដាក់ចូលមកគឺវាជ្រាបចូលទៅលើស្បែកមុខរបស់យើងបានស្អាតអញ្ចឹងហើយការបើសិនជាប្រើប្រចាំថ្ងៃបងប្អូនចាំបាច់ដាក់ច្រើនដល់ថ្នាក់ហ្នឹងទេបងប្អូនដាក់តែបន្តិចប៉ុណ្នេះក៏បានដែរនេះលាបទៅគឺវាការពារផ្ទៃមុខយើងពេញហើយបងឃើញទេនេះហើយបងមិនបាច់ថាខ្លាចកាហាយភ្នែកធម្មតាអឺ UV sun care នេះគឺវាកាហាយភ្នែកយល់ទេតែអានេះបងកំភៃកំព្រួយបងឃើញអាពេលលាបទៅគឺចូលមុខស្មើគ្នាហ្នឹងអត់ចាំបាច់ដាក់ច្រើនទេគឺដាក់តែបន្តិចបានហើយខ្ញុំបានប្រាប់បងប្អូនទាំងអស់គ្នាអញ្ចឹងណាមិនបាច់ដាក់ច្រើនទេគឺដាក់តែបន្តិចបន្តិចបានហើយគឺប្រើបានយូរដោយសារតែ sun care របស់យើងគឺវាល្អហ្នឹងណាជ្រាបចូលលើផ្ទៃមុខយើងអស់លេងឃើញអត់ឃើញអត់អត់មានឃើញសសវីសព្រួលដាក់ដប់លើផ្ទៃមុខអីទេ no problem គ្មានបញ្ហាតានីជាមួយនឹងគុណភាពជាមួយនឹង តម្លៃដ៏ពិសេសជូនទៅដល់បងប្អូនទាំងអស់គ្នាអញ្ចឹងបាទយកសលៃនៅក្នុងថ្ងៃនេះយើងធ្វើការថែមជាមួយនឹង Sun Care មកតិចជូនទៅដល់បងប្អូនទាំងអស់គ្នាយកទៅប្រើប្រាស់ជាប្រចាំថ្ងៃអូសុំអង្គុយលើមួយសិនយកបងប្អូនចង់បានតម្លាក់លេខទូរស័ព្ទទីតាំងឬក៏ chat ចូល page បានណាបងជប់ខ្ញុំដាក់ខិតមកមុខខ្ញុំបន្តិចសិនដើម្បីខ្ញុំប្រាប់ទៅដល់ឃើញអត់បងប្អូនទាំងគ្នានេះឲ្យមើលចិត្តចិត្តណាគឺវារបៀបបែបហ្នឹងវាមិនមែនចេញមកសកំពូសក្បោកទេថែមតែក្រេមតិចបន្តួចលាបបន្ថែមតិចបន្តួចគឺរួចរាល់ហ្មងហើយចំពោះនេះវិញបងបងប្អូនដែលគាត់ចង់បាន skinny ចំពោះ skinny របស់ខ្ញុំគឺនៅ stock តែចំពោះ skinny plus វិញគឺយើងធ្វើដាច់ stock ហើយអញ្ចឹងបងប្អូនទាំងគ្នាដែលគាត់ចង់បានគឺគាត់អាចកក់បានព្រោះអីកាលណាដែលចូល stock វិញគឺយើងលក់នៅក្នុងតម្លៃពេញធម្មតាណាបងប្អូនទាំងអស់គ្នាអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាចង់បានជាមួយនឹងតម្លៃ promotion មួយឈុតនៅសល់25អាចធ្វើការកក់បានណាបងណាអាចធ្វើការកក់បានពីថ្ងៃហ្នឹងដល់ថ្ងៃទី28 29គឺអីវ៉ាន់យើងចូល stock ហើយអញ្ចឹងយើងមានអីវ៉ាន់ជូនទៅដល់បងប្អូនទាំងអស់គ្នាហើយបងប្អូនទាំងអស់គ្នាទ្រាំអត់បានទេចង់ញ៉ាំណាចង់ស្រកចង់អីចឹងគឺអាចយកជាមួយនឹង skinny នេះបានណាតម្លៃវា25យើងបញ្ចុះសល់15ដុល្លារអញ្ចឹងបើបងប្អូនទាំងអស់គ្នាយកពីរទីបបងប្អូននឹងចំណេញតម្លៃ35ដុល្លារយើងធ្វើការថែមជូនជាមួយនឹងសលៃជូនមុខអាសាជូនមួយកំប៉ុងណាបងណាថែមជូនមួយកំប៉ុងដែលឥតគិតថ្លៃណាបងបងថែមហើយថែមជាមួយនឹងសេវាដឹក free ទៀតអញ្ចឹងបងប្អូនទៅដល់ទីណាក៏យើង free ជាមួយនឹងសេវាដឹកដែរមិនថានៅភ្នំពេញមិនថានៅខេត្តគឺយើង free សេវាដឹកទូទាំងប្រអទូទាំងខេត្តក្រុងនៅស្រុកយើង ចុះបងបងចង់បានតម្លាក់លេខទូរស័ព្ទទីតាំង chat ចូល page បឺតបឺតមកឬក៏បងប្អូនចង់បានជាមួយនឹងអឺប្រូបាតិចបានខ្ញុំមកហែកហើយណាណាខ្ញុំផឹកតិចបើមិននេះដាក់ពួកអស់នេះទៅខ្ញុំត្រូវការមើលថែប្រវិនកាពះរបស់ខ្ញុំដែរ នេះចូលគ្នាអត់បាត់ ប្រូបាតិចអាហែកហើយយោអារបស់ខ្ញុំញ៉ាំជាប្រចាំហ៎ នេះក្នុងកបោដែរ ហឺ ដាក់ចូលអស់ហើយនេះ មានអាហែកហើយអត់ត អត់ហើយតែណាតិចចូលគ្នាអស់ហើយអូនេះ មើលឲ្យស្រួលមើល ទុំផឹកមិនទាន់បានប៉ុន្មានផង UV ការពារកម្ដៅថ្ងៃមកទីបឈប់សិនមើលតម្លៃសិនខ្ញុំពេលខ្លះខ្ញុំវែងដែរតើបងប្អូនព្រោះតម្លៃច្រើនពេកណាមួយយើងដាក់ promotion បងបងឯងយកជាមួយនឹងសលៃទៅ18ដុល្លារទេបងបងបានជាមួយនឹង UV ការពារកម្ដៅថ្ងៃនេះauto បងនេះឈប់សិនសុំមើលតម្លៃមួយសិនដូចជាដូចជា8រៀលមកមកទីបដូចជា8ចាំតិចណា ដោយសារតាភ្ញៀវភាគច្រើនគាត់យក set នេះរបស់បងអញ្ចឹងគាត់ចំណេញជាងគាត់យកសលៃយកទៅជូតហើយយើងថែមជាមួយនឹង UV ការពារកម្ដៅថ្ងៃហ្នឹងឲ្យគាត់តែម្ដងអញ្ចឹងគឺគាត់ចំណេញជាងហ៎បងឥឡូវសុំមើលផ្លែសិនប្រូមើលតិចមើលភាសា UV Sun Care តម្លៃដូចជា8 8 8ដុល្លារហ្នឹងឯងបងយក Sun Care របស់យើងគឺ8ដុល្លារបងមួយទី8ដុល្លារ free ជាមួយនឹងសេវាកម្មដឹកណាបងណាមួយទី8ដុល្លារ free ជាមួយនឹងសេវាកម្មដឹកដូចគ្នាបងយកជា set 18នេះទៅបងចំណេញជាងព្រោះអីអានេះមកកំប៉ុង25ណាសលៃជូតមុខរបស់យើងមកកំប៉ុង25ដុល្លារឥឡូវខ្ញុំឲ្យបងឯងមើលជាមួយនឹងប្រទេសសលៃវិញអូយហែកទៀតឲ្យខ្ញុំ នេះមានទេ អត់អីហែកមួយមកព្រោះអីខ្ញុំត្រូវការញ៉ាំនេះខ្ញុំហែកឲ្យបងប្អូនទាំងអស់គ្នាមើលជាមួយនឹងប្រទេសសលៃណាបងបងខ្ញុំចង់និយាយថាចំណេញនៅក្នុងការប្រើប្រាស់ហើយរូបរាងថ្មីនេះគឺញាក់សាច់ត្រើតត្រើតខ្ញុំក៏ប្រាប់ទេមើលណាចូលរូបរាងថ្មីណាមាន60សន្លឹកមាន120សន្លឹកបើយើងហែកជា2ណាមានរហូតដល់ទៅ120សន្លឹកណែ បើកមកចេះហ្មងប៉ុន្តែមុននឹងអ្នកទាំងអស់គ្នាយកទៅប្រើប្រាស់យើងត្រូវមួលវាអញ្ចេះសិនហើយយើងដកអានេះចេញបងប្អូនមើលប្រទេសសលៃណាខ្ញុំហ៊ាននិយាយថាបងប្អូនឃើញប្រទេសសលៃហើយគឺចង់ប្រើហ្មងហើយខ្ញុំនឹងជូតមុខរីមួឲ្យអ្នកទាំងអស់គ្នាបានមើលនេះប្រទេសសលៃរបស់យើងគឺប្រប៉ិនប៉ុណ្ណឹងគឺធំធំខ្លាំងមែនតែនហានេះអាដងចាប់វាយើងនឹងទុកនៅកន្លែងនេះណាហើយយើងមួលវាអញ្ចេះមកអាហ្នឹងខ្ញុំប្រើជាប្រចាំថ្ងៃយើងដាក់នៅកន្លែងគ្រឿងសម្អាងរបស់យើងទៅហើយពេលដែលយើងប្រើប្រាស់បងប្អូនខ្លះគឺគាត់ហែកអញ្ចឹងការហែកគឺអត់ខុសឲ្យបងគឺការហែកអត់ខុសឲ្យគាត់ចង់ចំណេញគឺគាត់ហែកដោយសារតែវាមានពីរអញ្ចេះពីរហ្នឹងស្មើនឹងមុខក្រោយ4ប៉ុន្តែពេលខ្ញុំប្រើប្រាស់គឺខ្ញុំតែតែធ្វើអញ្ចេះគឺវាងាយស្រួលសម្រាប់ខ្ញុំខ្លាំងមែនទែនសម្រាប់ជូតណាចាំខ្ញុំជូតឲ្យមើល ទៅមកបើនិយាយកន្លះ ណែឃើញអត់បងនេះអានេះមុខដែលខ្ញុំបានលាប sun care មុនហ្នឹងហ៎អានេះមុខខ្ញុំអត់បានលាបអីទាំងអស់គឺជាផ្ទៃមុខធម្មជាតិហើយពេលដែលបងជូតមកបងឃើញ sun care របស់យើងអត់គឺអត់មានជាតិ BB ជាតិម្សៅជាតិអីទេ sun care របស់យើងគឺវាជ្រាបចូលទៅលើផ្ទៃមុខរបស់យើងអស់តែម្ដងពេលជូតទៅបងមានឃើញថាស្នាមម្សៅស្នាម BB អត់មានតែម្ដងបងឃើញទេនេះអានេះមុខស៊ីនរបស់ខ្ញុំតែម្ដងណាបងប្អូនទាំងអស់គ្នាឃើញទេនេះនេះនេះមុខដែលខ្ញុំបានជូតជាមួយនឹងសលៃឃើញទេហើយមកជាហៀងទីនេះគឺអត់តបានជូតទេអញ្ចឹងគឺខ្ញុំជូតវាទៅនេះយើងធ្វើការជូតវាថ្នមថ្នមលើផ្ទៃមុខមកធានាជាមួយនឹងសលៃរបស់យើងគឺល្អណាស់បងប្អូនទាំងអស់គ្នាប្រទេសសលៃល្អក្រាស់ខ្មឹកតែម្ដងបងប្អូនអាចហែកវាជាពីរយកទៅប្រើប្រាស់បាននេះជូតទៅជូតកជូតអីចឹងមកនេះខ្ញុំជូតឲ្យបងប្អូនទាំងអស់គ្នាមើលថាខ្ញុំមិនបានថាមកអង្គុយឡាយលាបម្សៅលាបលេអីទេនេះឃើញអត់នេះហើយចាំមើលខ្ញុំលាប sun care ហ្នឹងឲ្យបងប្អូនទាំងអស់គ្នាមើលម្ដងទៀតអានេះខ្ញុំឲ្យមើលពីសលៃប្រទេសសលៃរបស់យើងឃើញអត់ធម្មតាយើងជូតតែប៉ុណ្ណាគឺពេញមុខយើងហើយពេញតកយើងទៀតនេះឃើញអត់អត់តាន់អស់ជាតិទឹកទេណាអត់តាន់អស់ជាតិសរោមអស់ជាតិទឹកទេបងបងអើយឃើញអត់នេះជូតមកយើងនៅសល់មកចាហៀងនេះទៀតយើងនៅសល់មកចាហៀងនេះទៀតយើងនៅសល់មកចាហៀងនេះទៀតត្រូវអត់អញ្ចឹងអ្នកខ្លះគឺគាត់ធ្វើការហែកបងប្អូនអត់ធៀបគឺហែកវាជាពីរចាហែកហើយមកមួយនេះទុកទៅអានេះយើងជូតទៀតឃើញណាឃើញអត់នេះអញ្ចឹងបងប្អូនទាំងអស់គ្នាអាចហែកបានទៅអត់តាណាអូយម៉ាក់លីនសួរអញរឿងអីចេះអញអត់ដឹងសោះអឺកម្មវិធីពិសេសមិនមែនទៅអញបិទ line នេះទៅអីមិត្តនឹងឯងទៅអត់ចាំទៅមួយគ្នាឬក៏មិនដែរចាំទៅមួយគ្នាក៏បានដែរមិត្តតាទៅកម្មវិធីពិសេសទៅដែរអញបិទ line ទៅហើយប្រហែលជា20នាទីឯងបិទ line ហើយទៅហើយព្រោះអញធ្វើខ្លួនហើយអីអត់បានផាត់អីច្រើនផងព្រោះឲ្យមុខស្អាតស្រាប់អត់អញ្ចឹងអត់មានបញ្ហាចុះបងប្អូនទាំងគ្នាដែលចង់បានជាមួយនឹងសលៃគឺអាចតម្លាក់លេខទូរស័ព្ទទីតាំង chat ចូល page បានឬក៏បងប្អូនទាំងអស់គ្នាមើលជាមួយនឹង feedback ផ្សេងផ្សេងសិតក៏បានដែរគាត់ដែលមានបញ្ហាទៅដែរឥឡូវនឹងឯងមកផ្ទះអញសិនមកមកចាំជីឡានទៅមួយអញបងមកផ្ទះអញសិនមកម៉ាក់លីនមកម៉ាក់លីនបងប្អូនទាំងគ្នាសលៃរបស់យើងមិនត្រឹមតែសម្អាតផ្ទៃមុខបានស្អាតបានជ្រៅទេណាថែមទាំងជួយបំបត្តិដល់បញ្ហាមុខមុនមិនថាមុនទូចមុនធំមុនក្បាលខ្មៅមុនល្ងីអាមុនចេញញិចមកសិតតែខ្ទុះសិតតែឈាមគឺជួយព្យាបាលបានដូចគ្នាហើយមិនត្រឹមតែព្យាបាលបានល្អគឺល្អល្អល្អតែម្ដងបងប្អូនទាំងអស់គ្នាអាចទៅមើលវីដេអូផ្សេងផ្សេងរបស់ខ្ញុំបានហើយជាមួយនឹងការ feedback របស់គឺល្អខ្លាំងមែនទែនជាមួយនឹងសលៃរបស់យើងគឺជួយព្យាបាលរាល់បញ្ហាមុខអស់នឹងបានល្អខ្លាំងមកខ្ញុំនិយាយទៅហើយល្អជាងនឹងទៀតផលិតផលរបស់យើងណាបងប្អូនទាំងគ្នាគឺផលិតមកពីប្រទេសជប៉ុនបងប្អូនទាំងគ្នាគឺអាចមើលនៅលើនេះបានណាបងប្អូនទាំងគ្នានេះមើលនៅលើកំប៉ុងយើងបាន Made in Japan ណាបងប្អូនទាំងគ្នាគឺផលិតផលរបស់យើងពីរមុខនេះផលិតពីប្រទេសជប៉ុនទាំងពីរតែម្ដងបានខាងក្រុមហ៊ុនរបស់យើងធ្វើការថែមជូនបងប្អូនទាំងគ្នាជាមួយនឹង UV ការពារកម្ដៅថ្ងៃឬក៏ Sun Care នេះតែម្ដងបងប្អូនចង់ទិញមួយនេះក៏បានបាទទីបនេះ8ដុល្លារព្រីជាមួយនឹងសេវាកម្មដឹកបងប្អូនចង់យកជាមួយនឹងសលៃជូតមុខអែសាកំប៉ុងថ្មីនេះតម្លៃ25ដុល្លារបញ្ចុះសល់18ដុល្លារបងប្អូនកុំភ័យយើងធ្វើការថែមជូនជាមួយនឹង UV ការពារកម្ដៅថ្ងៃឬក៏ Sun Care នេះមួយទីបជូនទៅដល់បងប្អូន free free តែម្ដងសំខាន់យើង free ជាមួយនឹងសេវាកម្មដឹកទៀតអញ្ចឹងបងបងចង់បានតម្លាក់លេខទូរស័ព្ទទីតាំង chat ចូល page ឥឡូវគឺខ្ញុំលាបណាការពិតខ្ញុំលាបវាហើយម្ដងហើយពេលព្រឹកក៏ឥឡូវខ្ញុំលាបឲ្យបងប្អូនទាំងអស់គ្នាមើលទៀតហើយខ្ញុំនឹងដាក់វាឲ្យតិចជាងមុនខ្ញុំអត់ដាក់ច្រើនពេកទេខ្ញុំដាក់វាតែប៉ុណ្្នេះបានហើយណាបងប្អូនទាំងអស់គ្នាឃើញអត់ Sun Care របស់យើងគឺបែបនេះឃើញអត់ហឹមឃើញហើយបងប្អូនទាំងអស់គ្នាលាបមក គឺចូលមុខបងឃើញហ៎មុខចេញមកឡើងថ្លាតែម្ដងពេលដែលលាបហើយចង់ប្រើដែរតែអត់លុយបងអើយសំទៅបងខ្ញុំទៅដែរបង OK មកមកមកអូនមកនោះគ្នាមកមកអូនមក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 នេះបងឃើញហើយពេលដែលលាបហើយបងអាចមើលមើលជាក់ស្ដែងគឺខ្ញុំកំពុងតែ live នៅក្នុងកាមេរ៉ា iPhone 17 Pro Max ពណ៌ទឹកក្រូចមកទេណាបងប្អូនដល់គ្នាបងប្អូនមើលឲ្យហើយនេះមើលឲ្យហើយ មុខដែលអត់ទាន់បានលាប Sun Care ខាងនេះគឺលាបជាមួយនឹង Sun Care បងឃើញអត់មុខខាងនេះមើលទៅភ្លឺហើយនឹងថ្លាជាងត្រូវអត់បងប្អូនមើលភ្នែកតទេដូចខ្ញុំអញ្ចឹងហ่ะមើលដូចគ្នាមកហើយ comment មក comment មកតើផ្ទៃមុខខាងឆ្វេងខាងស្ដាំរបស់ខ្ញុំវាខុសគ្នាកន្លែងណា ខាងស្ដាំអានេះខាងស្ដាំត្រូវហ៎អើខាងស្ដាំនេះខាងដែលខ្ញុំលាបនេះគឺខាងស្ដាំណាខាងស្ដាំបងមើលផ្ទៃមុខខាងស្ដាំនិងផ្ទៃមុខខាងឆ្វេង បងមើលពីភាពខុសគ្នាតើវាខុសគ្នាប៉ុណ្ណាវាអត់បានខុសគ្នាអីខ្លាំងប៉ុន្តែស្បែកមុខដែលខ្ញុំបានលាបជាមួយនឹង Sun Care ស្បែកមុខវាមើលទៅថ្លាជាង មើលទៅភ្លឺជាងមិនមែនមុខខាងខ្ញុំនេះអត់ភ្លឺអត់សណាភ្លឺថានឹងគ្នាប៉ុន្តែខាងនេះវាភ្លឺជាងគេហៅថា20%ត្រូវអត់បងមើលឲ្យហើយឥឡូវនេះខ្ញុំបន្ថែមមួយចាហៀងទៀតកុំឲ្យថាយើងនឹងភ្លឺតែមួយចាហៀងហឹមប៉ានេះបានហងកុំច្រើនពេក ហើយសួរថាខ្ញុំលាបច្រើនជាងនឹងទៅចូលអត់ចូលអស់ដូចគ្នាគ្រាប់ប្រាប់ទេគឺ Sun Care របស់យើងលាបទៅគឺវាចូលស្បែកមុខយើងអស់ដូចគ្នាប៉ុន្តែសួរថាលាបច្រើនធ្វើអីលាបប៉ុណ្ណាទៅកុំឲ្យខាតច្រើនលាបប៉ុណ្ណឹងនេះបងមើលប្រហើយផ្ទៃមុខដែលលាបទាំងសងខាងផ្ទៃមុខភ្លឺស្មើគ្នាតែម្ដងឃើញទេទាំងឆ្វេងទាំងស្ដាំគឺភ្លឺស្មើគ្នាអញ្ចឹងបងបងដែលគាត់កំពុងតែមានបញ្ហាមុខស្អាប់ប៉ា Sun Care របស់យើងក៏ជួយយើងបានមួយតង់ដែរត្រូវអត់ក៏ជួយយើងបានមួយតង់ដែរហើយជាមួយនឹងតម្លៃក៏កាន់តែពិសេសបងប្អូនដល់គ្នាអើយត្រឹមតែ8ដុល្លារទេតែចាំបងប្អូនដល់គ្នាចាំបាច់យកនេះ8ដុល្លារធ្វើអីថែមត្រឹមតែ10ដុល្លារទៀតចំណាយត្រឹមតែ18ដុល្លារបងប្អូនបានសលៃមកកំប៉ុងធំហើយបងប្អូនបានជាមួយនឹង UV ការពារកម្ដៅថ្ងៃនេះមួយទីបទៀតបងប្អូនសួរថាចាំធ្វើអីទៀតខ្ញុំអត់យល់នេះចាំធ្វើអីគេចាំធ្វើអីបងមកដាក់មកម្នាក់មួយម្នាក់មួយយកទៅប្រើប្រាស់ទៅបង ហើយបងទៅមើល feedback អ្នកប្រើប្រាស់ទាំងអស់គ្នាតើប្រើប្រាស់ទៅគឺវាបានគុណប្រយោជន៍មិនខ្លះបងអើយមុនក៏បាត់មុខក៏ស្អាតតែណាមិនចង់បានត្រូវហើយបងនេះឥឡូវហ្នឹងមុខខ្ញុំចាប់ដើមភ្លឺថ្លាស្មើគ្នានៅតែកករបស់ខ្ញុំឯងដោយសារខ្ញុំអត់បានលាបបងមាននឹកខ្ញុំអត់ខ្ញុំនឹកបងណាអូយពីណាគេអញ្ចេះហងអូនភ័ណ្ឌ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  មើលមិនច្បាស់ទេបងអើយវាមានអសញ្ញាដោយកាមេរ៉ានឹងបាំងពីមុខនឹងឯងចិត្តឆឹងអញ្ចឹងអាចដឹងថាអ្នកណាទេ ចង់ប្រើដែរបងអូនណាអ្នកណាក៏ចង់ប្រើដែរជាមួយនឹងផលិតផលរបស់បងស្រីសោភាពផ្សារធម្មជាតិ24បងអើយដោយសារតែផលិតផលរបស់គាត់គឺផលិតមកពីស្រុកគេទាំងអស់តែម្ដងណាបងប្អូនទាំងគ្នាជាពិសេសពីរមុខនេះគឺផលិតពីសហរដ្ឋអើផលិតពីជប៉ុនមួយអញហើយអញងាកឃើញមីស្គីននេះនេះអញនឹកឃើញដល់ដល់អានោះទៀតនេះហើយចំពោះអានេះវិញបងប្អូនអើយចង់និយាយថាដាច់ទប់អត់ជាប់ ដាច់ទប់អត់ជាប់ដល់ថ្នាក់អត់មានអីវ៉ាន់លក់ខ្ញុំមួមកក្តៅកាហាយរឿងខ្ញុំអត់មានអីវ៉ាន់លក់ហើយភ្ញៀវខ្ញុំគាត់បុកចង់ប្រើដល់ពេលគាត់បុកចង់ប្រើទៅខ្ញុំវាអត់មានអីវ៉ាន់លក់ខ្ញុំអត់ដឹងថាខ្ញុំត្រូវធ្វើមិនខ្ញុំនិយាយមែនណាខ្ញុំអត់ដឹងត្រូវធ្វើមិនមានឲ្យគាត់ចាំទេឲ្យគាត់ចាំថ្ងៃទី28 29គឺចូល stock ហើយថ្ងៃទី28 29គឺចូល stock ហើយអឺអត់ដល់យកកាថៃតិចមើលអានេះខ្ញុំញ៉ាំជាមួយនឹង probiotic សិនបងដោយសារតែមិនហ្នឹងខ្ញុំញ៉ាំវក់បុកលហុងវក់គ្រឿងម្ជូរគ្រឿងអីហ៎ គ្រឿងសម្បត្តិគ្រឿងអីចឹងណាអញ្ចឹងខ្ញុំត្រូវការជំនួយកាពះខ្ញុំរាល់ថ្ងៃខ្ញុំនិយាយមែនណាទោះបីខ្ញុំមិនបានញ៉ាំជាមួយនឹងគ្រឿងសម្បត្តិនឹងក៏ដោយក៏ខ្ញុំញ៉ាំជាមួយនឹង probiotic នេះរាល់ថ្ងៃដូចគ្នាបងគឺខ្ញុំញ៉ាំមួយថ្ងៃមួយកញ្ចប់តែបើសិនជាខ្ញុំដូចថាញ៉ាំគ្រឿងសម្បត្តិអីច្រើនគឺខ្ញុំញ៉ាំវាដល់ទៅពីរកញ្ចប់បងញ៉ាំដើម្បីគេបងដើម្បីឲ្យខ្ញុំបន្ទោបងបានស្រួលបាត់ដៃបាត់ជើងអីអញ្ចឹងណាបាត់ដៃបាត់ជើងបានស្រួលហើយជាពិសេសគឺវាជួយដល់ពោះវៀនកាពះរបស់ខ្ញុំឲ្យបានល្អ បាទ ចុះឥឡូវប្រពន្ធហែកឲ្យឯងអត់យកឯណោះផ្លែកសម្បើមណា Cambodia ចាកម្ពុជាជាមួយនឹង probiotic គឺងាយស្រួលងាយស្រួលដាក់តាមខ្លួនហើយងាយស្រួលញ៉ាំព្រោះអីវាអត់ត្រូវការជាមួយនឹងទឹកឆុងអែញ៉ៃញ៉ៃទេគ្រាន់តែដាក់ចូលមាត់ជាការស្រេចជាពិសេស បងប្អូនដែលគាត់មានបញ្ហាអឺអឺគេ មេរោគនៅក្នុងកាពះបាទបងប្អូនទាំងអស់គ្នាដែលគាត់ចូលចិត្តញ៉ាំអាសាហាអាហារឆឹលអាហារហឹរអាហារឆៅអាហារផ្អាប់បងប្អូនទាំងអស់គ្នាអាសាភើធំធំតែគាត់ពីក្នុងខ្លួនមកហ្នឹងបងប្អូនគេអាចញ៉ាំបានគឺវាជួយខ្លាំងមែនទែនដល់ពវៀនកាពះរបស់យើងបងប្អូនទាំងគ្នានេះបាទឃើញអត់បាទគឺខ្លាំងមែនទែនគឺវាជួយនួយដល់ពវៀនកាពះរបស់យើងឲ្យយើងបត់ដៃបត់ជើងបានស្រួលចឹងបងប្អូនដែលគាត់មានបញ្ហាពិបាកបត់ដៃបត់ជើងបាទពិបាកក្នុងការ កាពះយើងមានបញ្ហាអីហ្នឹងបងប្អូនញ៉ាំអានេះបាទវាជួយព្យាបាលឬក៏ការពារប្រព័ន្ធក្នុងការរាងកាយរបស់យើងគឺបានល្អខ្លាំងមែនតើ និយាយទៅបងប្អូនដល់គ្នាដែលគាត់អឺចូលចិត្តញ៉ាំស្រាញ៉ាំប៊ីយ៉ាអញ្ចឹងទៅវាអ្នកខ្លះក៏ហូបបាយហូបទឹកអត់បានទៀងទាត់អីអញ្ចឹងទៅដូចពេលខ្លះពួកខ្ញុំអីក៏ធ្វើការធ្វើងាររបួសធ្វើការធ្វើងារក៏អត់បានញ៉ាំបាយអីទៀងទាត់ដែរអញ្ចឹងវាធ្វើឲ្យយើងកើតមានអាជំងឺបញ្ហាកាពះអីអញ្ចឹងណាធ្វើឲ្យកាពះយើងទុនខ្សោយអញ្ចឹងទៅអញ្ចឹង probiotic នេះគឺវាជួយជំនួយហើយវាជួយបណ្ដេញជាតិពុលនៅក្នុងពោះវៀនកាពះរបស់យើងជាពិសេសពោះវៀនធំដែលជួយឲ្យយើងបាត់ដៃបាត់ជើងបានស្រួលហើយវាជួយ បណ្ដេញពួកលីមួកដែលវានៅកកស្ទះនៅក្នុងពវៀនរបស់យើងហ្នឹងណាដែលអត់ឲ្យយើងបន្ទោបងអីអញ្ចឹងណាបងប្អូនទាំងគ្នាឲ្យយើងញ៉ាំទៅបាត់ដៃបាត់ជើងបានស្រួលបាននិយាយចំវាជួយឲ្យលីមួករបស់យើងអត់ក្តៀនអត់ក្តៀនឲ្យយើងប្រឹងអើយប្រឹងជុះអីអញ្ចឹងណាអានេះវាឲ្យយើងជុះតាមសម្រួលអញ្ចឹងទៅបងអូនអូហូសុំមួយកញ្ចប់មកយកបងណែយកទៅញ៉ាំណាហើយជាពិសេសវាមិនត្រឹមតែព្យាបាលអមើលថែពវៀនកាពះរបស់យើងទេបង សូម្បីតែប្រព័ន្ធខួរក្បាលណាក៏វាជួយសម្រួលឲ្យរបស់យើងដែរហើយពួកថ្លើមពួកអីហ្នឹងណាវាជួយធ្វើឲ្យដូចរបៀបថាសម្អាតណាបណ្ដេញជាតិពុលនៅក្នុងថ្លើមបណ្ដេញជាតិពុលនៅក្នុងពវៀនបណ្ដេញជាតិពុលនៅក្នុងកាពះអីរបស់យើងធ្វើឲ្យកាពះយើងរឹងមាំហើយវាការពារដែរណាបងប្អូនទាំងគ្នាគឺការពារដូចគ្នាបងប្អូនដែលគាត់កំពុងតែមានបញ្ហាអស់ហ្នឹងឬក៏គាត់មិនចាំបាច់មានបញ្ហាគាត់បើពវៀនកាពះរបស់យើងគឺធ្វើការរំលាយអាហារជារៀងរាល់ថ្ងៃស្រាប់ហើយបើមិនសិនបើជើបងប្អូនទាំងគ្នាញ៉ាំអានេះទៅស្រឡាញ់សុខភាពគឺយកតែញ៉ាំទៅញ៉ាំមួយថ្ងៃមកកញ្ចប់ក៏បានដែរបើសិន បើជាងយកលុយមួយជំងឺដែរបង ហ្នឹងហើយគឺវាគ្រាន់បានជាងអញ្ចឹងដែរព្រោះជំងឺយើងអត់ដឹងទេហើយផលិតផលរបស់យើងនេះគឺធានាជាមួយនឹងគុណភាពបងគឺអត់មានប៉ះពាល់ទៅដល់សុខភាពទេដោយសារតែវាជាប្រភេទអាហារបំប៉នវាជាប្រភេទវីតាមីន ថ្នាំព្យាបាលមាត់ធ្មេញជូនកំប៉ុងទៀតដែរបាទតម្លៃពេញ35លក់ជូនបងប្អូនទីតាម25ដុល្លារទីក្នុងព្រឹត្តិការណ៍ឡាយឥឡូវហ្នឹងណា ហើយផលិតផលរបស់យើងនេះគឺផលិតពីប្រទេសបារាំងណាបងប្អូនទាំងគ្នា probiotic នេះគឺផលិតពីប្រទេសបារាំងតែម្ដងអញ្ចឹងបងប្អូនដឹងស្រាប់ហើយនេះគឺជាប្រភេទវីតាមីនគឺជាប្រភេទអាហារបំប៉នដែលជួយជំនួយដល់គ្រឿងក្នុងរបស់យើងអញ្ចឹងទៅអ្នកដែលគាត់ញ៉ាំបាយអត់ទៀងទាត់អាសាចូលចិត្តញ៉ាំស្រាញ៉ាំប៊ីយ៉ាឬក៏បងប្អូនញ៉ាំរបស់ដឹងស្រាប់ហើយមុខម្ហូបយើងជារៀងរាល់ថ្ងៃគឺមុខម្ហូបប្លែកប្លែកជារៀងរាល់ថ្ងៃហើយគឺសុទ្ធតែរបស់ផ្អាប់ដូចខ្ញុំអញ្ចឹងខ្ញុំចូលចិត្តញ៉ាំប្រហុកណាខ្ញុំចូលចិត្តញ៉ាំទឹកត្រីបុកដែលជារបស់ហឹរខ្លាំងខ្ញុំចូលចិត្តញ៉ាំបាគាឆាវខ្ញុំចូលចិត្តញ៉ាំគ្រឿងសមុទ្រអីអញ្ចឹងទៅអញ្ចឹងកាលណាដែលយើងញ៉ាំច្រើនពេកក៏វាមិនសូវល្អទៅដល់ក្នុងកាពះតែសួរថាយើងអាចជៀសបានយើងជៀសអត់បានទេអញ្ចឹងអ្វីដែលយើងអាចមើលថែនឹងការពារពោះវៀនកាពះរបស់យើងគឺយើងត្រូវការអាហារបំប៉នឬក៏វីតាមីនដើម្បីយកទៅបំប៉នពោះវៀនកាពះរបស់បងអានឈ្មោះខ្ញុំមួយហើយឈ្មោះនឹងកើតអីហាអត់មានអ្នកស្រឡាញ់អត់មានអ្នកហៅហ៎ហៅទៅអីបើគេមិនស្រឡាញ់ផងនេះហើយមកកប៉មកប្រអប់នេះមានរហូតដល់ទៅ30កញ្ចប់អញ្ចឹងបងញ៉ាំបានរហូតដល់ទៅ30ថ្ងៃបើនិយាយចាំទៅគឺបងញ៉ាំបានមួយខែក្នុងមួយខែបងចំណាយលុយត្រឹមតែ25ដុល្លារទេបងណាមួយខែបងចំណាយ25ដុល្លារបងដើម្បីមើលថែពវៀនកាពះរបស់យើងជាពិសេសបងទទួលបានជាមួយនឹងថ្នាំព្យាបាលមាត់ធ្មេញថ្នាំព្យាបាលមាត់ធ្មេញនេះគឺជាប្រភេទថ្នាំគ្រាប់បង ដែលជាប្រភេទថ្នាំគ្រាប់ណាបងសម្លាញ់នេះគឺជាប្រភេទថ្នាំគ្រាប់យើងទំពាមួយគ្រាប់នៅក្នុងមាត់យើងហ្នឹងណារយៈពេលទំពាឲ្យអស់ថ្មិញហ្នឹងទៅអត់អស់ថ្មិញទំពាឲ្យអស់ទីចោលជីវិតជាគ្រាប់បែបនេះយើងទំពាមកគ្រាប់ទៅទំពាលើថ្មិញហ្នឹងទៅដើម្បីអីបងវានឹងជួយព្យាបាលរាល់បញ្ហាក្លិនមាត់មួយទៀតវាជួយព្យាបាលរាល់បញ្ហាអ្នកដែលគាត់មហារីកមាត់ណាដូចជាពងបែកមាត់នៅក្នុងមាត់តាមកលៈអញ្ចាញកលៈអីអញ្ចឹងណាបងបងដែលគាត់មានបញ្ហាអឺកន្លែងកកគាត់ឬក៏កន្លែងចិត្តច្រមុះគាត់ហ្នឹងវាមានក្លិនភើយើងយើងនេះទៅរៀងមានក្លិនមានអីចឹងណាអានេះវាទៅពៀហើយវានឹងជួយព្យាបាលទៅលើបបោមាត់កអូមមាត់របស់យើងពេញនឹងតែម្ដងយើងគ្រាន់តែពៀពៀវាហើយចាំយកច្រាសដោះថ្មិញយកមកបោះដោះ ហើយក្នុងមួយកំប៉ុងនេះបងប្អូនដល់គ្នាគឺមានរហូតដល់ទៅ60គ្រាប់ណាមានរហូតដល់ទៅ60គ្រាប់បងញ៉ាំបានបងតាពៀបានមួយខែពេញដូចគ្នាបើសិនជាបងអឺប៉ុន្តែអានេះអត់ចាំបាច់តាពៀរាល់ថ្ងៃទេបងមួយថ្ងៃតាពៀតែម្ដងក៏បានមុនចូលគេងឬក៏ព្រលឹមឡើងក៏បានដែរមួយថ្ងៃបងតាពៀតែមួយគ្រាប់បានហើយឬក៏ថ្ងៃណាដែលបងគិតថាបងទៅផឹកស្មា អីច្រើនទៅអីខ្លាំងអីទៅបងចាំបន្តឲ្យថាតម្លាក់ការញ៉ាំញ៉ាំវាពីរគ្រាប់អីចឹងទៅព្រឹកល្ងាចអីអញ្ចឹងទៅអញ្ចឹងពីមុខនេះបើសិនជាបងប្អូនចង់បានតម្លាក់លេខទូរស័ព្ទទីតាំង chat ចូល page បានណាបងណាតម្លៃពេញ35យើងបញ្ចុះសល់ត្រឹមតែ25ដុល្លារទេបងមួយកំប៉ុងនេះមានអមមួយបើប្រអប់នេះមានរហូតដល់ទៅ30កញ្ចប់ហើយយើងថែមជាមួយនឹង Smile Care នេះគឺជាថ្នាំព្យាបាលមាត់ធ្មេញណាជូនបងមកកំប៉ុងដែលមាន60គ្រាប់ហើយជាមួយនឹង promotion របស់យើងនេះយើង free សេវាដឹកជូនដូចគ្នាអញ្ចឹងបងបងចង់បានតម្លាក់លេខទូរស័ព្ទទីតាំងក៏ chat ចូល page មកបងខ្ញុំគ្មានអីណែនាំក្រៅពីផលិតផលល្អល្អជូនទៅដល់បងប្អូនទាំងអស់គ្នាទេព្រោះអីមនុស្សម្នាក់គឺសុទ្ធតែស្រឡាញ់សុខភាពទាំងអស់មិនថាខ្ញុំមិនថាគេគឺខ្ញុំសុទ្ធតែស្រឡាញ់សុខភាពទាំងអស់ហើយខ្ញុំចង់បានជាមួយនឹងសុខភាពដែលល្អអញ្ចឹងបើសិនខ្ញុំមានលទ្ធភាពហើយគឺខ្ញុំតែងតែប្រើប្រាស់ហើយដូចជាវីតាមីនប្រចាំភាពចាស់ក៏ខ្ញុំញ៉ាំដែរវីតាមីនប្រចាំជាតិចាស់ក៏ខ្ញុំញ៉ាំដែរខ្ញុំញ៉ាំអីគេបងគឺខ្ញុំញ៉ាំដើម្បីឲ្យវាមើលថែខ្លួនឯងមើលថែចិត្តស្លាកដៃស្លាកជើងមើលថែស្មុកមើលថែមាត់មើលថែស្បែកវានិយាយទៅវាជួយម្នាក់ម្នាក់បន្តិចម្នាក់បន្តិចហ៎បង skin care ក៏ខ្ញុំប្រើស្អីក៏ខ្ញុំប្រើគឺយើងប្រើដោយសារតែរាងកាយយើងម្នាក់ម្នាក់មួយថ្ងៃមួយថ្ងៃដូចខ្ញុំអញ្ចឹងខ្ញុំធ្វើការរៀងច្រើនខ្ញុំនៅក្រៅពលឺថ្ងៃទៀតខ្ញុំមិនមែនធ្វើការក្នុងម៉ាស៊ីនត្រជាក់ក្នុងម្លប់ទេណាបងណាទៅអង្គុយលាងជើងមាន់ដកជើងមាន់ជើងទាថតវីដេអូថតអីគឺសិតតែនៅក្រៅពលឺថ្ងៃទាំងអស់អញ្ចឹងគឺខ្ញុំត្រូវការមើលថែខ្លួនឯងឲ្យដិតដល់ជាពិសេសអ្វីដែលខ្ញុំអត់សឹងតែមិនបានហើយខ្ញុំប្រើវាចុះមហាសែនចុះបងសលៃនៅមានថ្ងៃខ្លះគឺខ្ញុំភ្លេចលាបខ្ញុំភ្លេចជូត probiotic ថ្ងៃខ្លះខ្ញុំភ្លេចផឹកប៉ុន្តែជាមួយនឹង Sun Care នេះខ្ញុំនិយាយហើយនិយាយទៀតខ្ញុំមិនដែលភ្លេចប្រើវាសូម្បីតែមួយថ្ងៃទោះបីខ្ញុំទៅដល់ទីណាក៏ខ្ញុំតែងតែប្រើប្រាស់ជាមួយវាដែរបងដល់ថ្នាក់ខ្ញុំដើរលេងណាបើខ្ញុំដឹងថាខ្ញុំដើរលេងខ្ញុំពាក់អាវដៃខ្លីគឺខ្ញុំសុកចិត្តចំណាយ Sun Care នេះយកមកលាបលើដៃខ្ញុំទៀតបងដើម្បីអីគឺការពារកុំឲ្យផ្ទៃមុខយើងខ្លោចការពារកុំឲ្យផ្ទៃមុខយើងខ្មៅនិងស្អាតបងការពលឺ UV ពលឺថ្ងៃបោះពលឺថ្ងៃគឺបំផ្លាញផ្ទៃមុខយើងបានលឿនណាស់គឺបំផ្លាញស្បែកយើងនឹងបានលឿនណាស់ខ្ញុំគ្រាន់ប្រាប់ទេអញ្ចឹងមនុស្សម្នាក់ម្នាក់មិនមែនខ្លាចពលឺថ្ងៃដល់ថ្នាក់ហ្នឹងទេហើយនេះហាព្យាបាលការពារបានតែពលឺថ្ងៃទេបងអញ្ចឹងវាព្យាបាលការពារបានប៉ុណ្ណឹងគឺខ្ញុំអរគុណគឺខ្ញុំស្រឡាញ់វាខ្លាំងហើយខ្ញុំក៏ប្រើប្រាស់វារាប់ព្រឹកពេលដែលខ្ញុំប្រើប្រាស់ជាមួយនឹង skin care របស់ខ្ញុំផលិតផលរបស់ខ្ញុំរួចរាល់ហើយខ្ញុំមិនដែលចោលសូម្បីតែមួយថ្ងៃខ្ញុំប្រើមិនដែលបាត់សូម្បីមួយថ្ងៃខ្ញុំប្រើមហាសែនចុះព្រោះខ្ញុំប្រើវាដើម្បីការពារមុខខ្ញុំអញ្ចឹងគឺខ្ញុំអត់សោកស្ដាយទេហើយជាពិសេស promotion ដែលទិញជាមួយនឹងសាលីថែមជាមួយនឹង Sun Care នេះគឺកម្រមានបងបងអើយតម្លាក់លេខទូរស័ព្ទទីតាំងយកទៅប្រើទៅបងមិនយកសាលីក៏បានបងយកតែ Sun Care នេះយកទៅប្រើប្រាស់ក៏បានដែរបងសម្លាញ់ព្រោះ Sun Care គឺសំខាន់ខ្លាំងមែនតើអញ្ចឹងបងបងចង់បានតម្លាក់លេខទូរស័ព្ទទីតាំង chat ចូល page ឥឡូវខ្ញុំសូវការបិទ live ប៉ុណ្ណឹងសើបងដោយសារខ្ញុំទៅត្រូវមានកម្មវិធីមួយតង់ទៀតអញ្ចឹងណាហើយខ្ញុំតែប៉ុណ្្នឹងឯងមុខខ្ញុំតែប៉ុណ្្នឹងឯងចឹងបងបងចង់បានជាមួយនឹងផលិតផលបងប្អូនអាច chat ចូល page បានណាបងបងណាបងប្អូនទាំងអស់គ្នាអាច chat ចូល page តម្លាក់លេខទូរស័ព្ទទីតាំង chat ចូល page បាន OK បងប្អូនទាំងអស់គ្នាជួបគ្នាការ live នៅក្នុងថ្ងៃស្អែកអូថ្ងៃស្អែកខ្ញុំភ្ជាប់ពាក្យប្អូនទៀតណាស្អែកខ្ញុំភ្ជាប់ពាក្យប្អូនមិនដឹងថាខ្ញុំឆ្លៀតបាន live ពេលល្ងាចអត់ទេនេះថាស្បើបានអញ្ចឹងប៉ុណ្ណឹងបានហើយណាបងបង bye bye.